នាំមកជូនទស្សនាដោយបាទដឹកពីទីក្រុងអឺកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ100%ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានជាគាត់ដឹងថាខ្ញុំមានចិត្តទៅលើគាត់ហើយបានជាពីមុនមកចៃភិរាហៅតែឈ្មោះខ្ញុំទេប៉ុន្តែពេលនេះគាត់បែរជាហៅខ្ញុំថាប្អូនប្រុសរហូតសំអាតបើសិនជាឯងកើតអីឯងនិយាយប្រាប់បងមកណាបើមានបញ្ហាអ្វីដែលបងអាចជួយបានបងនឹងជួយកុំលាក់ទុកនៅក្នុងចិត្តអីណាបាទមិនអីទេបងអរគុណឥឡូវប្អូនជួយថតរូបបងតិចមកទុកថាបងពឹងប្អូនឲ្យជួយថតរូបដើម្បីទុកជាអនុស្សាវរីយ៍ទៅថ្ងៃក្រោយអើគឺខ្ញុំដូចជាមិនចេះថតរូបទេបងខ្ញុំថតអត់ស្អាតទេមិនអីទេចេះថតទៅបងដឹងថាប្អូនប្រកាសជាថតស្អាតជាមិនខានទេណែថតទៅណែឆាប់យកទៅអលឿនតាមកបើយាយថតមកឆាប់ថតមកចាំងធ្វើស្ទីនតិចទៅណាមើលទៅចាយភារាដូចជាសមាជិកណាស់ណោះមែនឯងគ្មានក្តីសុខឯណាធំជាងនៅចិត្តមនុស្សដែលយើងស្រឡាញ់ផ្អែមណាស់អូនឯងនេះមកត្រៀមទៅខ្ញុំជួយថតឲ្យចេះទប់ដៃនឹងទៅណាកុំឲ្យវាញ័រដៃហេតុអីក៏ដៃអូនឯងញ័រខ្លាំងម្ល៉េះមែនឯងមិនក៏ញ័រខ្ញុំប្រាប់ហើយថាខ្ញុំចេះថតទេខ្ញុំមិនចេះកាន់កាមេរ៉ាទេម៉ាឥឡូវប្រមោះអារម្មណ៍ថតឲ្យបងស្អាតមួយមើលអលិលឡែងតោះបងត្រៀមហើយណាមកអញ្ចឹងក៏បានតោះត្រៀម1 2ញញឹម3មិនខាតទេបងគឺថាដៃរបស់ខ្ញុំញ័រខ្លាំងណាស់ខ្ញុំញ័រដៃមែនទែននេះម៉ាម៉ាមិនខាតទេម៉ាចូលមកសេហ្វីទាំងអស់គ្នាលឿនឡើងម៉ាតោះបងជាអ្នកសេហ្វីណាអញ្ញឹមមិនស្អាតចាំតិចណាបងសេរីស្អាតអអញ្ញឹមទាំងអស់គ្នាណាមក1 2 3 1ទៀតតោះ1ណែមើលមើលស្អាតទេឃើញហ៎ស្អាតណាស់តោះទៅកន្លែងផ្សេងទៀតតោះតោះសំអាតខ្ញុំមិនមែនស្រឡាញ់បងត្រឹមតែជាបងស្រីទេខ្ញុំស្រឡាញ់បងក្នុងនាមជាប្រពន្ធខ្ញុំប្រចាំនឹងបងខ្លាំងណាស់ពេលដែលឃើញបងស្និទ្ធស្នាលជាមួយនឹងវ៉ាន់ឌីខ្ញុំពិតជាមិនសប្បាយចិត្តទេខ្ញុំស្អប់គេThank you.
បងដូចជាហត់ហើយនេះយើងគួរទៅទៅរកកង់បីជិះទៅឯងអូនក៏ហត់ដែរអីអាយ៉ារបស់អូមែនតោះជិះតោះទៅឯងខ្ញុំមិនយល់ដៃចំវាយមនុស្សថ្ងៃហ្នឹងឡបងស្មាននៅខាងក្រៅមានកង់បីទេបាទបងនៅចំភូមិនេះបន្តិចទេបងតោះតែមួយតោះហេចង់ទៅណាបៃឈប់សិនពួកឯងចង់បានអីចរចាគ្នាសិនមើលបៃពួកឯងចង់ទៅណាជួបយ៉ាងម៉េចពួកឯងចង់បានអីយើងមិនចង់បានអីឯងមិនចង់បានអីទេមែនទេបងរមាស់ដៃពេញចង់វាយឯងលឿនបងបងនេះញ័រដៃមួយថ្ងៃចង់វាយខ្លួនមកលេងមែនបងបៃស្លាប់ទៅបងនេះបងនេះចង់កុំវាយគាត់បងនេះលេងលេងទេបងនេះបងចាំមិនដឹងហេអែលបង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 វាយទៅណែយើងមិនឲ្យឯងវាយគាត់ទេថាម៉េចអីអាបែកគាត់កលិចកលុចខ្លាំងប្លែវាយបើឲ្យយើងវាយណាយើងវាយនឹងឯងមិនអញ្ចឹងយីចាំមិននឹងសំអាតអឺរឿងនេះគឺអីអីអីបាច់អីដូចមិនស្អីស្រួលទេអីអាតាតាសំអាតឆ្លៃមកអឺគឺមកក៏ឯងធ្វើបែបនេះឆាំយាយមកមកក៏ឯងធ្វើរឿងឈុតឆ្កួតបែបនេះអឺគឺណែគឺចាគឺមកពីខ្ញុំស្លាញ់ចាយស្លាញ់ចាយហ៎ស្លាញ់ចាយធ្វើអញ្ចឹងហ៎មិនមែនស្លាញ់ចាយជាបងស្រីទេខ្ញុំស្លាញ់ចាយធ្វើជាប្រពន្ធខ្ញុំប្រចាំខ្លាំងណាស់ចាយគឺខ្ញុំពិតជាទ្រាំបានទេនៅពេលដែលឃើញចាយស្និទ្ធស្នាលជាមួយគ្នាម្នាក់នេះខ្ញុំសពចែសំអាតបានហើយមិនអីទេតើគេទៅចុះនេះបងឈឺខ្លាំងណាស់មកមិនអីទេតើគេទៅចុះធ្វើយ៉ាងម៉េចបើគេស្រឡាញ់អូនគេមានអក្សរៈបែបនឹងហើយបងបងនឹងថាគេស្រឡាញ់អូនពេលគេមកចិត្តអូនបងក៏ប្រច័ណ្ឌដែរអរគុណដែលបងជោគជ័យដល់អូនអូយតោះតោះThank you.
សំអែននេះអញទៅណាចាំមានការអីចាំកុំរវល់នឹងខ្ញុំនេះឯងចេញទៅផ្ទះមកច្រើនថ្ងៃហើយណានេះឯងដឹងថាបងបារម្ភពីឯងអត់ឯងត្រឡប់ទៅផ្ទះវិញបានទេខ្ញុំមិនទៅទេនៅក្នុងផ្ទះនោះគឺវាគ្មានអ្វីកក់ក្ដៅដល់ខ្ញុំទេខ្ញុំចង់នៅម្នាក់ឯងចាយទៅវិញចុះសំអាតកុំធ្វើអញ្ចឹងណាសំអាតប្អូននៅក្មេងប្អូនមានឱកាសច្រើនប្អូនធ្វើអញ្ចឹងមិនល្អទេណាឈប់ធ្វើអញ្ចឹងទៀតទៅសំអាតបងបដាបងភារាបានហើយមិនបាច់មកបដាខ្ញុំទេលោកីដឹកមិនប្រពុតអ្វីពុតបានតែបើឲ្យកែសន្តានមនុស្សគឺពិតជាមិនងាយមែនលោកចង់បានខ្លួនខ្ញុំហើយឥឡូវលោកបានអស់ហើយតា